Miss Team International Cambodia 2021 Miss Team International នឹងកើតមានឡើងជាលក្ខណៈអន្តរជាតិនៅក្នុងពេលដ៏ខ្លីខាងមុខនេះយើងងាកមកមើលប៉ែកខានារីដែលត្រៀមនឹងទៅប្រកួតពិតជាមានវ័យក្មេងគួរឲ្យចាប់អារម្មណ៍សម្រាប់កោសស្អាតចំណែកចំណេះដឹងនឹងក៏កំពុងខ្ពស់មិនធម្មតាជាមួយនឹងគ្នានេះផងដែរធ្វើឲ្យម្នាក់ម្នាក់ក៏សរសើរគ្រប់គ្រប់គ្នាថានាងពិតជាមានអាយុក្មេងមែនតែសមត្ថភាពមិនធម្មតាជាមួយនឹងរូបសម្រស់ស្អាតជាលក្ខណៈធម្មជាតិ ពេលពួនជាមួយនឹងបញ្ហានេះដូចនៅកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡាយដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតយើងអាចនិយាយបានថាបវរកញ្ញាយុវតី កម្ពុជា 2021 យុវតីឌីបញ្ញាមីលីក្រោយពីបានជាប់ឈ្មោះជា Miss Team International Cambodia យុវតីរូបនេះតែងទទួលបានបន្ទុកនៃការគ្រប់គ្រងយ៉ាងខ្លាំងអំពីសំណាក់មហាជនជាពិសេសរូបនាង ទទួលបាននៅការងារជាបន្តបន្ទាប់ទាំងថតម៉ូដែលថតសម្អាងការនិងថតស្ពតពាណិជ្ជកម្មនានាជាច្រើនចេះស្ដែងចំណែកឯកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2022កន្លងទៅ Miss Team International Cambodia 2021 យុវតីឌីបញ្ញាមីលីនាងបានចេញវីដេអូណែនាំខ្លួននិងដើម្បីត្រៀមខ្លួនទៅប្រកួតនៅលើឆាកអន្តរជាតិនៅពេលខាងមុខនេះផងដែរ នៅក្នុងវិញ្ញាសាមួយនេះគេបានឃើញនាងនិយាយអំពីការរស់នៅបង្ហាញនៃពីវប្បធម៌និងកន្លែងទេសចរនានានៅក្នុងប្រទេសកម្ពុជាជាការពិតណាស់ក្រោយពេលដែលនាងបានគ្រប់គ្រងតំណែងជាបវរកញ្ញា Miss Team International Cambodia 2021គេបានឃើញយុវតីរូបនេះគឺមានមាមាញឹកយ៉ាងខ្លាំងនៅក្នុងការសិក្សាការងារសិល្បៈជាពិសេសយុវតី ដែលជាបេក្ខនារីអន្តរជាតិរូបនេះពិតជាខិតខំប្រឹងប្រែងបង្ហាត់ចំពោះសមត្ថភាពដើម្បីទៅប្រកួតលើឆាកអន្តរជាតិថែមទៀតផងគួរបញ្ជាក់ផងដែរថាកញ្ញាឌីបញ្ញាមីលីគឺបានចូលរួមប្រកួតនៅលើឆាកអន្តរជាតិដែលចាប់ពីថ្ងៃទី22ខែកក្កដាដល់ឆ្នាំ2021ដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2022នៅក្នុងប្រទេសឥណ្ឌានៅពេលខាងមុខនេះ បើចង់នៅក្នុងនោះផងដែរតើតោងជាមួយនឹងការប្រកួតបងប្អូនអាចចូលរួមតាមដានជាមួយនឹងសកម្មភាពដែលកើតមានឡើងជាមួយនឹង Miss Team International Cambodia សូមបញ្ជាក់ផងដែរថាយុវតីឌីបញ្ញាមីលីនឹងទៅចូលរួមប្រកួតនៅលើឆាកអន្ត្រជាតិចាប់ពីថ្ងៃទី22 ខែកក្កដាឆ្នាំ 2022 ដល់ថ្ងៃទី21 ខែកក្កដាឆ្នាំ 2022 នៅក្នុងប្រទេសឥណ្ឌា នៅពេលខាងមុខដ៏ខ្លីនេះផងដែរដូច្នេះបងប្អូនអាចចាំចូលរួមទាំងអស់គ្នាជាមួយនឹងเพจ Miss Team International Cambodia ទាំងអស់គ្នាដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា